តើអ្នកធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាអាគារខ្ពស់ខ្ពស់ខ្លះនៅក្រុងកំពង់សោមត្រូវបានគេបោះបង់ចោលទាំងសាងសង់មិនទាន់រួចវាមិនមែនមកពីបញ្ហាថវិកាឬសេដ្ឋកិច្ចតែមួយមុខនោះទេ ជួនកាលវាមានអ្វីម្យ៉ាងដែលជ្រៅជាងបេតុងអ្វីម្យ៉ាងដែលចាស់ជាងដែកថែបនិងអ្វីម្យ៉ាងដែលស្រេកឃ្លានជាមនុស្សបាទអ្នកកំពុងស្ដាប់រឿងនេះនៅពេលយប់ស្ងាត់សូមសាកល្បងងាកមើលទៅក្រោយខ្នងបន្តិចមើលតើស្រមោលដែលនៅជញ្ជាំងនោះជាស្រមោលរបស់អ្នកមែនដែរឬទេ ឬវាជាអ្នកដែលកំពុងចាំអមដំណើរអ្នកទៅកាន់ជាន់ទី42នៃការដ្ឋានសំណង់ដែលគ្មានព្រលឹង វណ្ណាគឺជាបុរសវ័យ38ឆ្នាំដែលមានចរិតមឿងម៉ាត់និងជឿជាក់លើខ្លួនឯងខ្ពស់ក្នុងនាមជាមេការសំណង់ច្នៃម្នាក់គេធ្លាប់ឆ្លងកាត់ការសាងសង់អគារខ្ពស់ខ្ពស់រាប់មិនអស់ទាំងនៅភ្នំពេញនិងបណ្ដាខេត្តនានាប៉ុន្តែគម្រោងខុនដូនៅក្រុងព្រះសីហនុលើកនេះខុសប្លែកពីគម្រោងមុនៗទាំងអស់ទីតាំងសំណង់នេះស្ថិតនៅលើដីទួលមួយកន្លែងដែលអ្នកស្រុកហៅថាទួលមរណៈ កាលពី50ឆ្នាំមុន ទីនេះគឺជាចំការដូងដ៏ធំធេងនិងមានខ្ទមអ្នកតាស័ក្តិសិទ្ធិមួយដែលអ្នកភូមិខ្មែរនេសាទតែងតែមកបន់ស្រន់សុំសេចក្តីសុខមុនចេញទូកប៉ុន្តែនៅពេលដែលលំហូរវិនិយោគចូលមកដល់ខ្ទមអ្នកតានោះត្រូវបានត្រាក់ទ័រវាយកំទេចចោលក្នុងរយៈពេលតែប៉ុន្មាននាទីដើម្បីបើកផ្លូវឲ្យគ្រឿងចក្រធុនធ្ងន់ចូលមកជីកដី វណ្ណានៅចាំបានថា ថ្ងៃដំបូងដែលគេមកដល់ការដ្ឋាននេះ មានយាយចាស់ម្នាក់ដែលមានភ្នែកឡើងបាយសរសៃក្រហមខ្វាត់ខ្វាង បានដើរមកទាញដៃគេ រួចខ្សឹបប្រាប់ថា កូនអើយកុំជីកដីទីនេះអីម្ចាស់គេខឹងណាស់គេកំពុងដេកចាំនៅខាងក្រោមកុំដាស់គេអីគ្រានោះវណ្ណាគ្រាន់តែសើចស្រាលស្រាលរួចដុកដៃចិន គេគិតថាវាគ្រាន់តែជាការយល់សប្តិឬការភ័យខ្លាចហួសហេតុរបស់អ្នកស្រុកតែប៉ុណ្ណោះសម្រាប់គេបេតុងដែកថែបនិងគ្រឿងចក្រគឺជាអ្វីដែលជាក់ស្ដែងគេបានបញ្ជាឲ្យកម្មករជីកគ្រឹះជម្រៅ30ម៉ែត្រទៅក្នុងដីប៉ុន្តែចាប់តាំងពីថ្ងៃនោះមករឿងចម្លែកចម្លែកចាប់ផ្ដើមកើតឡើងជាបន្តបន្ទាប់គ្រឿងចក្រខូចដោយគ្មានមូលហេតុ អា excavator ថ្មីថ្មីស្រាប់តែឆេះម៉ាស៊ីនឬដាច់ខ្សែរត់ភ្លាមភ្លាមៗនៅពេលដែលព្យាយាមកាយដីនៅចំកណ្ដាលទួលសត្វធាតុស្លាប់ជុំវិញការដ្ឋានរៀងរាល់ព្រឹកកម្មករតែងតែឃើញក្អែកស្លាប់រាយប៉ាយជុំវិញរបងការដ្ឋានដោយមានឈាមហូរតាមចំពុះពីកចចាមអារាមរបស់កម្មករកម្មករចិននិងខ្មែរចាប់ផ្ដើមឆ្លោះគ្នាកម្មករខ្មែរខ្លះសុំឈប់ទាំងមិនយកប្រាក់ខែដោយសារពួកគេឮសំឡេងស្រីយំចេញពីក្នុងរណ្ដៅគ្រឹះនៅពេលយប់ស្ងាត់ ពួកគេនិយាយថាឲ្យតែពេលមេឃរកុលចង់ភ្លៀងក្លិនផ្កាម្លិះស្អុយស្អុយនឹងភាយចេញពីក្នុងបំពង់ខ្យល់អាគារវណ្ណាព្យាយាមបិទភ្លេកបិទត្រចៀកមិនដឹងមិនឮគេស្នាក់នៅក្នុងកុងតឺន័រតូចមួយដែលដាក់នៅជាន់ផ្ទាល់ដីនៃការដ្ឋានរៀងរាល់យប់គេតាំងតែឮសំឡេងពុកពុកពុកដូចជាមានគេយកជំហួរមកដោះដែកនៅខាងលើក្បាលគេ តែពេលគេចេញទៅមើលគឺឃើញតែភាពងងឹតនិងពន្លឺព្រះច័ន្ទដែលចាំងកាត់ធូលីដីតែប៉ុណ្ណោះយប់ដែលកើតហេតុនោះគឺជាយប់ថ្ងៃសិលមេឃនៅកំពង់សោមខ្មៅងងឹតខុសធម្មតាខ្យល់សមុទ្របក់បោកខ្លាំងរហូតដល់សន្លឹកសង្កសីរបងការដ្ឋានបោកផ្ទប់គ្នាឮសូរដូចសំឡេងតែដៃវណ្ណាត្រូវបង្ខំចិត្តចុះទៅពិនិត្យមើលការចាក់បេតុងសសរគ្រឹះកណ្ដាល core pillar ដែលជាបេះដូងនៃអាគារទាំងមូល គេមិនដឹងតតែសោះថាជំហានដែលគេកំពុងដើរទៅចុះក្នុងជម្រៅដីនោះគឺជាជំហានឆ្ពោះទៅរកការផ្លាស់ប្ដូរជីវិតរបស់គេជារៀងរហូត ម៉ោង2:45នាទីរំលងអាធ្រាត្រសំឡេងខ្យល់ព្យុះបោកបក់មកពីសមុទ្រឮសូរដូចសត្វសាហាវក្រហាយឃ្លានបណ្ណាកាន់ពេលដើរចុះតាមចិន្តាដៃបណ្ដោះអាសន្នទៅកាន់ជាន់ក្រោមដីទី3 Basement 3កាន់តែចុះទៅក្រោមសីតុណ្ហភាពហាក់ដូចជាធ្លាក់ចុះត្រជាក់ស្រែបខុសពីកម្ដៅហប់នៃការដ្ឋានសំណង់ពេលថ្ងៃតក់តក់តក់ សំឡេងទឹកស្រក់ប៉ះនឹងសរសៃដែកបន្លឺឡើងពេញផ្ទៃក្រោមដីដែលធំល្វឹងល្វើយវណ្ណាបាញ់ពេលទៅចំកណ្ដាលរណ្ដៅគ្រឹះបេតុងដែលទើបនឹងចាក់ថ្មីថ្មីមើលទៅដូចជាវាលភក់ពណ៌ប្រផេះដ៏ធំមួយស្រាប់តែពន្លឺពេលរបស់គេបានជួបនឹងអ្វីម្យ៉ាង នៅក្បែរសសរគ្រឹះកណ្ដាលមានស្រមោលខ្មៅមួយកំពុងអង្គុយជ្រុងច្រាងនរណានឹងកម្មករមែនទេម៉ោងនឹងហើយមិនមិនទៅសម្រាក វណ្ណាស្រែកស៊ូសំលេងរបស់គេចាំងត្រឡប់មកវិញលឺសូររំដំគួរឲ្យខ្លាចស្រមោលនោះមិនឆ្លើយតែក៏មិនរើបំរាស់វណ្ណាដើរចូលទៅជិតកាន់តែជិតរហូតដល់ចម្ងាយប្រហែល5ម៉ែត្រពេលរបស់គេបានបង្ហាញឲ្យឃើញនៅខ្នងរបស់ស្ត្រីម្នាក់នាងស្លៀកពាក់សំពត់ចងក្បិនពណ៌ខ្មៅរហែករយៃហើយអ្វីដែលគួរឲ្យរន្ធត់បំផុតនោះ គឺស្បែកខ្នងរបស់នាងមានពណ៌សស្លេកដូចមនុស្សស្លាប់ត្រាំទឹក ហើយមានសរសៃឈាមខ្មៅខ្មៅដុះខ្វាត់ខ្វែងដូចឫសឈើគ្រាគ្រាគ្រាស្ត្រីនោះចាប់ផ្ដើមងាកមកយឺតយឺតសំលេងឆ្អឹងករបស់នាងបាក់រញ៉េរញ៉ៃឮសូរពេញភាពស្ងប់ស្ងាត់នៅពេលដែលនាងងាកមកចំវណ្ណាស្ទើរតែឈប់ដកដង្ហើមផ្ទៃមុខរបស់នាងគ្មានភ្នែកទេ មានតែរុនខ្មៅងងឹតពីរដែលហូរចេញមកនៅទឹកផក់ខ្មៅខ្មៅមាត់របស់នាងហែកដល់ស្លឹកត្រចៀកបង្ហាញឲ្យឃើញធ្មេញដែលដុះមិនរៀបរយដោយធ្មេញត្រាច់ឆ្លានផ្ទះអញឯងសង្កត់ក្បាលអញនាងបន្លឺសំឡេងស្អើស្អើចេញពីក្នុងបំពង់កដែលពោរពេញទៅដោយដីសាច់ភ្លាមនោះអំពូលភ្លើងការដ្ឋានដែលនៅខាងលើស្រាប់តែផ្ទុះបែកខ្ទាតកំទីកញ្ចក់ពេញអាកាស ពេលក្នុងដៃវណ្ណាក៏រលត់ងងឹតឈឹងវណ្ណាភ័យស្លន់ស្លោព្យាយាមរត់ត្រឡប់ទៅរកចណ្ដាវវិញប៉ុន្តែជើងរបស់គេហាក់ដូចជាជាប់ចំណង គេអោនមើលចុះក្រោមបេតុងដែលធ្លាប់តែរឹងមាំស្រាប់តែប្រែជាទន់ដូចទឹកច្រាំដៃរាប់រយដែលស្លេកស្លាំងហើរលួយសាច់បានលូកចេញពីក្នុងបេតុងមកចាប់ក្រសោបជើងវណ្ណាពួកវាខ្វាមជើងគេរហូតដល់ហូរឈាមវណ្ណាដួលផ្ងាក្រោយចូលទៅក្នុងផុកបេតុង គេប្រាំងឬបំរាស់តែរឹតតែរើគេរឹតតែលិចចុះទៅក្នុងជំរាវគ្រឹះស្ត្រីខ្មោចនោះបានវ៉ាមកលើខ្លួនគេ នាងអោនមកក្បែរត្រចៀកវណ្ណាដង្ហើមរបស់នាងធំក្លិនដូចសាកសពស្អុយរលួយរលាយចង់សង់ផ្ទះខ្ពស់មែនទេចូលយកប្រលឹងឯងធ្វើជាដងកប់សង្កត់សសរនេះចោះនាងចាប់ក្បាលវណ្ណាបោកផ្ទប់នឹងដៃសសរគ្រឹះយ៉ាងខ្លាំងភុស ឈាមក្រហាយហូរដាពេញផ្ទៃបេតុងវណ្ណាមានអារម្មណ៍ថាខ្លួនប្រាណរបស់គេកំពុងតែត្រូវបានបឺបស្រូបជួលទៅក្នុងដីសំលេងចុងក្រោយដែលគេបានឮគឺសំលេងសើចកុកអ៊ិករបស់វិញ្ញាណរាប់រយដែលនៅជុំវិញខ្លួនគេ មុនពេលដែលបេតុងត្រចៀកស្រែបហូរចូលពេញមាត់និងសួតរបស់គេ ជួយផង ជួយខ្ញុំផងវណ្ណាស្ទុះងើបឡើងទាំងគំរុលបង្កឲ្យខ្សែសេរ៉ូមដែលដោតជាប់ដៃគេស្ទើរតែដាច់ គេធុំក្លិនអាល់កុលនិងថ្នាំពេទ្យភ្នែករបស់គេសម្លឹងមើលជុំវិញទាំងភីភ័យខ្លាចបងប្រុសរបស់គេនិងកម្មករម្នាក់ទៀតអង្គុយក្បែរគ្រែវណ្ណាឯងដឹងខ្លួនហើយឯងសន្លប់អស់ពីថ្លៃឯងដឹងទេ បងប្រុសគេពោទាំងក្តីបារម្ភវណ្ណាព្យាយាមនិយាយតែបំពង់កគេស្ងួតហែងដូចមានខ្សាច់នៅខាងក្នុងកម្មករម្នាក់នោះខ្សឹបប្រាប់វណ្ណាដោយទឹកមុខស្លេកស្លាំងថាមេ ថ្ងៃដែលយើងរកឃើញមេមេដេកសន្លប់នៅចំកណ្ដាលសសរគ្រឹះដែលទៅចាក់រួចអ្វីដែលចម្លែកនោះគឺ ស្នាមឈាមរបស់មេដែលហូរលើបេតុងវាមិនមែនជាស្នាមឈាមធម្មតាទេវាចេញជារូបរាងមនុស្សស្រីម្នាក់កំពុងអង្គុយសំពះគ្រាន់តែលឺភ្លាមបណ្ណាដឹងច្បាស់ថាវាមិនមែនជាការយល់សប្តិពីថ្ងៃក្រោយមកពេលចេញពីមន្ទីរពេទ្យគេមិនបានត្រឡប់ទៅភ្នំពេញភ្លាមភ្លាមៗទេប៉ុន្តែបានដំណើរទៅកាន់វត្តមួយនៅជ័យក្រុងកំពង់សោមដើម្បីជួបជាមួយលោកតាចៅអធិការដែលល្បីខាងមើលការខົບទ្រឹលើវិញ្ញាណដីធ្លី គ្រាន់តែវណ្ណាដើរចូលដល់គុតលោកតាចៅអធិការដែលកំពុងអង្គុយថ្មិតភ្នែកក៏ពោលឡើងភ្លាមថា ចៅឯងសំណាងធំហើយ ដែលព្រលឹងមិនទាន់ដាច់សង្វាក់ដីនោះគេហៅថាដីកប់ខ្មោច កាលពីសម័យសង្គ្រាម មនុស្សរាប់រយនាក់ត្រូវបានគេកប់រស់នៅទីនោះ ដើម្បីធ្វើជានិមិត្តរូបការពារទឹកដីឥឡូវគេខឹងដែលចៅឯងយកដីទៅចាក់ទម្លុះទ្រង់គេ ហើយយកបេតុងទៅសង្កត់មុខគេមិនឲ្យដកដង្ហើមរួច លោកតាចៅអធិការដកធូបបីសរសៃមកសូត្រមុនរួចបន្តថា បើចៅត្រឡប់ទៅវិញ លើកនេះគេមិនមែនគ្រាន់តែឡងទេ គឺគេនឹងយកចៅទៅនៅជាមួយហើយឈាមដែលចៅហូរលើបេតុងនោះ គឺជាកិច្ចសន្យាដែលគេបានដៅទុកហើយវណ្ណាអង្គុយស្ងៀមញ័រដៃញ័រជើង គេសម្រេចចិត្តនៅថ្ងៃនោះភ្លាម គឺឈប់ពីការងារជាមេការសំណង់ជារៀងរហូត គេត្រឡប់ទៅផ្ទះជួល ប្រមូលរបស់របរទាំងប្រញាប់ប្រញាល់ខណៈដែលគេកំពុងដើរចេញពីការដ្ឋានសំណង់ជាលើកចុងក្រោយ គេបានងាកមើលទៅលើអាគារខ្ពស់ទី42នោះម្ដងទៀតនៅលើដំបូលអាគារដែលមិនទាន់មានជញ្ជាំងវណ្ណាឃើញស្រមោលស្ត្រីម្នាក់ឈរមើលមកគេពីលើ នាងមិនបានដេញតាមគេទេប៉ុន្តែនាងលើកដៃយឺតយឺតៗបង្ហាញស្បែកជើងផ្ទាត់ចាស់ចាស់ៗមួយគូដែលវណ្ណាធ្លាប់ឃើញនៅថ្ងៃដំបូងវណ្ណារត់ឡើងឡានរត់បើកចេញពីក្រុងព្រះសីហនុទាំងមិនហ៊ានងាកក្រោយ ច្រើនឆ្នាំកន្លងទៅ អាគារខុនដូនោះនៅតែឈរច្រងាងក្បែរមាត់សមុទ្រកំពង់សោមវាប្រែជាអាគារខ្មោចឡងដែលមិនមានក្រុមហ៊ុនណាមួយហ៊ានមកសាងសង់បន្តអ្នកស្រុកតែងតែនិយាយថានៅយប់ដែលមានព្យុះភ្លៀងគេតែងតែឮសំឡេងចាប៉ីដងវែងបន្លឺចេញពីក្នុងអាគារហើយជួនកាលគេធឿនពន្លឺភ្លេម្យ៉ាងដែលរេចុះរេឡើងនៅជាន់ក្រៅដីដូចជាមាននរណាម្នាក់កំពុងដើរត្រួតពិនិត្យការដ្ឋានជារៀងរហូត វណ្ណារួចខ្លួនប៉ុន្តែសំណួរគឺថាតើអ្នកបន្ទាប់គឺជាអ្នកឬទេ បើអ្នកមានគម្រោងទៅលេងកំពង់សោមហើយដារកាត់អាគារចាស់ចាស់ៗដែលសាងសង់មិនទាន់រួចសូមកុំសម្លឹងមើលទៅលើអាគារជាន់ទី42យូរពេកអី អរគុណសម្រាប់ការតាមដានស្នាប់របស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅសាច់រឿងក្រោយៗទៀតរាត្រីសួស្តី